បុគ្គលក្រុមហ៊ុនសិនត្រីដែលទទួលសិទ្ធិបដិញ្ញមុខប្រមូលសម្រាមក្នុងរាជធានីភ្នំពេញជាង 1,000 នាក់បានធ្វើបាតកម្មមិនចូលធ្វើការកាលពីថ្ងៃទី3ខែកុម្ភៈដើម្បីទាមទារដំណាំងប្រាក់ខែគោលនិងប្រាក់អត្ថប្រយោជន៍ផ្សេងផ្សេងអ្នកនាងទេពសរាវីមានសេចក្តីរាយការណ៍កម្មកក្រុមហ៊ុនសិនត្រីសម្រេចផ្អាកប្រមូលសម្រាមក្នុងរាជធានីភ្នំពេញដើម្បីដាក់សម្ពាធឲ្យតកែក្រុមហ៊ុនដំឡើងប្រាក់ខែគោលឲ្យកម្មករ150ដុល្លារប្រាក់ខែ150បានធ្វើប្រាក់ខែគោល150ដំណាងកម្មករលោកប្រាក់សុខាមានប្រសាសន៍ថាបុគ្គលិកក្រុមហ៊ុនសិនត្រីជាង 1,000 នាក់បានផ្អាកប្រមូលសម្រាមចាប់ពីថ្ងៃទី3កុម្ភៈនេះតទៅនៅតាមទីសាធារណៈនឹងតាមផ្ទះរបស់ពលរដ្ឋទាំងអស់ក្នុងក្រុងភ្នំពេញពួកគេទាំងនោះបានប្តិតមេដៃលើលិខិតស្នើសុំទាមទារដំឡើងប្រាក់ខែគោលឲ្យបាន150ដុល្លារនៅក្នុងមួយខែស្នើសុំប្រាក់ទ្រទ្រង់សុខភាព10ដុល្លារនិងប្រាក់ថ្លៃស្នាក់នៅចំនួន7ដុល្លារតំណាងកម្មកររូបនោះប្រមានថាប្រសិនបើក្រុមហ៊ុនមិនទទួលយកសំណើទាមទារទេនោះកម្មករនៅបន្តធ្វើបាតកម្មរហូតដល់មានដំណោះស្រាយហើយចង់សុំអង្គការក្រៅរដ្ឋាភិបាលហើយនឹងអង្គការខាងណាក៏ដោយជួយដល់ពួកខ្ញុំផងព្រោះពួកខ្ញុំសិតតអ្នកក្រហើយបានមកធ្វើសម្រាមនេះបើមានមិនមកទេដូចនិស្សិតឬអីមកឲ្យមកធ្វើគាត់អត់មកអនុប្រធានក្រុមហ៊ុនសិនត្រីអ្នកនាងសេងសុរីដាបញ្ជាក់ថាបុគ្គលិកភ្នាក់ច្រើនបានឈប់ពីការងារទៅចូលរួមធ្វើបាតកម្មទាមទារប្រាក់ខែអ្នកនាងបន្តថាការប្រមូលសម្រាមក្នុងក្រុងភ្នំពេញបានផ្អាកទាំងស្រុងលើកលែងតែអ្នកអស់រទេះប្រមូលសម្រាមខ្លះដែលស្ម័គ្រមកធ្វើការនៅតាមតំបន់មួយចំនួនប៉ុណ្ណោះមានខ្លះតិចតួចដូចជាអត់ទីហើយអីចឹងទៅគាត់ធ្វើទៅហើយធ្វើអ្នកខ្លះគាត់អត់អីចឹងគាត់ធ្វើចឹងណាពីច្រើនហ្នឹងគាត់ឡើងមកធ្វើបាតកម្មហ្នឹងទៅក្រុមហ៊ុនសិនត្រីបានទទួលសិទ្ធិផ្ដាច់មុខប្រមូលសម្រាមក្នុងរាជធានីភ្នំពេញយ៉ាងហោចណាស់នៅក្នុងមួយថ្ងៃក្រុមហ៊ុននេះប្រមូលសម្រាមបាន1400តោនកម្មករក្រុមហ៊ុនសិនត្រីម្នាក់ឈ្មោះមេតវិជការបញ្ជាក់ថាប្រសិនបើក្រុមហ៊ុនមិនព្រមដំឡើងប្រាក់ខែគោលឲ្យកម្មករទេនោះកម្មករទាំងអស់នឹងមិនធ្វើការហើយសម្រាមត្រូវគោនឹងស្អុយពេញក្រុងក្នុងកណ្ដាលមានឡាន300ជើងឡានចេញរាល់ថ្ងៃអញ្ចឹងមានពេលយកពេលថ្ងៃចូលឧទាហរណ៍ថាមិនចេញយកមួយថ្ងៃអញ្ចឹងវាចូលសរុបប្រមាណហើយវាចូល500ឡានទៅ600ឡានវាសរុបតោនវិញច្រើនជាតោនហ្នឹងបាទច្រើនណាស់រាជធានីមកពេញខ្ញុំនិយាយថាបើកម្មករមិនប្រមូលសម្រាមរាជធានីភ្នំពេញនឹងខ្លាចជារាជធានីសម្រាមពេលដែលក្រុមកម្មករឈរតវ៉ានៅខាងមុខយានដ្ឋានរបស់ក្រុមហ៊ុនសិនត្រីភាគីក្រុមហ៊ុនតំណាងកម្មករសហព័ន្ធសហជីពអញ្ញាធរខណ្ឌតំណាងសាលាក្រុងភ្នំពេញនិងតំណាងក្រសួងការងារបានជួបចរចារោគដំណោះស្រាយចំពោះសំណើទាមទារសុំដំឡើងប្រាក់ខែគោលនិងអត្ថប្រយោជន៍ផ្សេងៗជាលទ្ធផលខាងក្រុមហ៊ុនសម្រេចបន្ថែមប្រាក់15ដុល្លារទៅឲ្យអ្នកបោះសម្រាមដែលធ្លាប់បានទទួលប្រាក់65ដុល្លារអ្នកកើបសម្រាមដែលធ្លាប់បានប្រាក់ជិត78ដុល្លារទទួលបាន95ដុល្លាររីឯអ្នកបើករថយន្តនិងជាងដែលធ្លាប់ទទួលបានប្រាក់ពី100ទៅ110ទទួលបានប្រាក់ខែ120ដុល្លារប៉ុន្តែខាងកម្មករបដិសេធចំពោះការបន្ថែមប្រាក់ទាំងនោះដោយបញ្ជាក់ថាចំនួនប្រាក់ដែលក្រុមហ៊ុនបន្ថែមឲ្យនោះមានកម្រិតឆ្ងាយពេកពីការទៀមទារបស់កម្មករកម្មករក្រុមហ៊ុនសិនត្រីបានថ្លែងថាពួកគាត់ជាអ្នកប្រតិបត្តិការងារប្រមូលសម្រាមគឺប្រឈមមុខនឹងការឆ្លងជំងឺផ្សេងផ្សេងដោយសារតែកម្មករទាំងអស់មិនមានសម្ភារៈរក្សាអនាម័យការងារសុវត្ថិភាពដូចជាស្រោមដៃនិងម៉ាសការពារម្យ៉ាងទៀតក្រុមហ៊ុនបានកាត់ប្រាក់ខែពួកគាត់ចំនួន15ដុល្លារនៅពេលដែលផ្ដល់អាវយឺតរបស់ក្រុមហ៊ុនចំនួន3ឲ្យទៅកម្មករពាក់សម្រាប់សម្គាល់ជាបុគ្គលិកនាងខ្ញុំទេពសុរាវីវិជុអស៊ីសេរីភ្នំពេញ